ស់លោកអើយអ្នកស្រុកអ្នកភូមិមិនបាច់ពេបជ្រាយខ្ញុំទៀតទេចាប់ពីថ្ងៃនឹងទៅខ្ញុំលែងក្រហើយកូនប្រសាខ្ញុំនៅដល់ប្រទេសចិនឯណោះសំណាងណាស់ក្នុងភូមិហ្នឹងអាក្រក់ជាងគេគឺមានតែកូនខ្ញុំទេប៉ុន្តែក៏សំណាងជាងគេដែរព្រោះអីមានមេខ្យល់គេនាំទៅប្រទេសចិនគេថាមានណាស់គេមិនឲ្យខ្ញុំពិបាកចិត្តអីទេលុយគេផ្ញើរាល់ខែអឺខ្ញុំស្មាននឹងអត់ទាន់រៀបចំខ្លួនទៀតវ៉ៃអឺខ្ញុំងាប់ឲ្យមើលមុខដូចកញ្ចងយកបាញ់ចោលចាំម៉ែមកឯងធ្លាប់ពេលគេចងបាញ់ចោលមុខចឹងបាត់លាមកទៀតហើយមិញម៉ែឯងហៅខ្ញុំដែរអើយស្មាកូនឯងទៅណាបាត់ហើយហើយមិនមុខម្លឹងម្លឹងកូនខ្ញុំមីអូនម៉ែឯងប៉ិនប៉ិនគ្នាប៉ិនគ្នាម៉ែទូជាកូនឯងកូនឯងស៊ីច្រើនពេកហើយបាំងដៃទៅអីចាណែកូនណាហើយកូនឯងឲ្យញឹមញែមតិចមើលម៉ែសប្បាយចិត្តណាស់កូនអើយកូនម៉ែកូនឯងមិនសប្បាយចិត្តទេម៉ែឯងឆ្មល់នេះម៉ែឯងទៅជឿតាមមេខ្យល់យកខ្ញុំទៅការប្តីនៅចិនជឿតាមនិយាយប៉ាក់ហ្នឹងស្អីនិយាយប៉ាក់ហ្នឹងបោកយើងទៅណាម៉ែបោកអីគេកូនឯងម៉ែឯងដឹងថាប្តីនៅចិនហ្នឹងអ្នកមានអីគេមានកូនឯងមើលតែសាច់ឈាមអ្នកមេខ្យល់ម៉ែឯងមិនដឹងថាគេមានគេប្រាប់ម៉ែគាត់គេប្រាប់ហ្នឹងអើគេប្រាប់ម៉ែម៉ែមើលតែខ្ញុំអត់ចង់ទៅទេណាម៉ែខៃកូនបាច់ឲ្យបងញ៉ងទៅណាកូនណាម៉ែជឿតាមម៉ែទៅបានណាគេមើលថែម៉ែឯងមិនទេមិនមើលថែម៉ែចេះមើលថែខ្លួនឯងហីបានណាគេបោះជូរផ្ទះទៀតម៉ែតែខ្ញុំអត់ចង់បែកពីបងក្រាន់ទេហើយកូនឯងទៅស្រឡាញ់អក្រាន់ក្រលហាមទេកូនហ៎ក្រមែនតែគាត់មានចិត្តមានថ្លើមប្រមាថទៅយើអឺមានចិត្តមានថ្លើមស៊ីស៊ីចិត្តស៊ីប្រមាថថ្លើមហ្នឹងទៅមិនស៊ីបាយស៊ីអង្គអីទេចូលរងម៉ែឲ្យកូនទៅប្រទេសចិនហ្នឹងស្មាស្រួលណាស់ហើយអីមិនស្រួលមិនស៊ីស្រាប់ដេកស្រាប់ស៊ីស្រាប់ដេកស្រាប់វាមិនអីទេខ្លាចតែគេឲ្យដេកស្រាប់ទៀតហើយជិះកូនឯងដេកស្រាប់យកភួយមកទ្រាំវិញមកបាក់ម៉ែអើយហើយម៉ែឯងឲ្យគាត់ទៅធ្វើអីទេបើឲ្យគាត់ទៅដែរឲ្យខ្ញុំទៅដែរហ្មងទៅបានពីនេះឈប់សិនឲ្យបងកូនឯងទៅមុនបើបងកូនឯងទៅស្រួលឆ្នាំក្រោយមកឲ្យមកឲ្យកូនឯងទៅមួយទៀតណាចាំឯងទៅមុនខ្ញុំទៅចឹងគេវាមិនយកម៉ែម៉ែវាចាស់ពេកបើគេយកម៉ែទៅដែរហ្នឹងមានណាលេបរួចទេម៉ែឯងសក់ឡើងស្កើមុខឡើងម៉ៅស្កើតែសក់ទៅកូនអាស្អីស្អីមានស្កើណាឥឡូវចេះទៅបើសិនមីមេអាយមកទៀតកូនកូនអូជំរាបសួរណាអីទេណាលេបចោលអូយអ្នកឲ្យអ្នកថាកំភៃឲ្យតាថាបានទៅណាសំណាងឲ្យកូនអ្នកឯងមកភូមិអត់មានអ្នកណាកាយ៉ៅគូជីយន្តហោះទេមីងខ្ញុំខំមៀបសួរមៀបសួរខ្ញុំវិញផងកុំឲ្យខ្ញុំថោកពេកមីងណែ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 កុំធ្វើមុខអញ្ចឹងនាងអើយនាងសិនតែទេវតាចាគូតដែរបានជិះយន្តហោះទៅស្រុកគេណោះស្ដាប់ទៅកូនគេអត់ឯងហ្នឹងបើមានទេវតាណាមកចាគូតខ្ញុំហ៎ចង់មានដូចគេចង់មានឯងព្រមទៅខ្លួនឯងទៅណែអូនមើលគូតបងមានអីចាអត់មានចិត្តតង់ហ្នឹងណែខ្ញុំទៅវាទៅវាមិនរួចព្រោះអីទេវតាវាអត់បានចាគូតម្លោះឲ្យគ្មានសំណាងគេទេនាងហើយណែនិយាយប្រាប់តែអ្នកឲ្យខ្ញុំមិនមែនថាចិត្តតែចង់យកនេះអ្នកនេះអ្នកនោះអ្នកនោះទៅទេខ្ញុំណែណែណែសាមានសមីគ្រួសារចង់ដឹងមើលគ្រួសារណាក្រវេទនាបបាក់នាងណែអូយមាសនាងមាសមាសមាសតកែនាងហើយស្ដាប់តកូនស្រួលហ្មងនាងមានអញ្ចឹងមីងឯងឲ្យកូនមីងឯងទៅហ្នឹងហើយខ្ញុំវាអត់មានកូននាងឯងនាងបើមិនទាន់មានប្តីផងនេះហើយចាំមីងឯងព្រមទៅបើអត់ទាន់មានប្តីផងហ្នឹងទៅទៅកុំកាន់កូនខ្ញុំអីអ្នកអើយអ្នកនាងហើយនាងថាទៅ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 នាងណែខ្ញុំប្រាប់ឲ្យហើយខ្ញុំណែនាំគេទៅ2 3នាក់ឯងនាងឥឡូវចេះទៅបើសិនជាកូននៅនឹងបានមើលថែទាំមកឯងហើយគ្មានមិនបើមកឯងគិតថាឲ្យកូនទៅប្រទេសចិននឹងការប្តីបើឯងសប្បាយចិត្តហើយកូនអាចតបស្នងសងគុណមកឯងបានកូនសុកចិត្តទៅធ្វើចឹងកូនល្អណាស់កូនខ្ញុំខ្ញុំជិះយន្តហោះនឹងខ្លាចតែពុលឡានទៀតណាម៉ែហើយមិនជិះយន្តហោះតែពុលឡានកូនជិះយន្តហោះពុលឡានណាអូគ្នានិយាយវាត្រូវហើយព្រោះយន្តហោះឯណាចុះដល់ទេហើយចុះពីយន្តហោះគេជិះឡានទៅមុខអូនិយាយដូចមីមួយហ្នឹងត្រូវមីមីងហ្នឹងត្រូវមីមេខ្យល់ហ្នឹងនិយាយត្រូវរហូតណាម៉ែណាណែគូនេះបិទមាត់ផងមកខ្លួនឯងក្មេងមិនហៅគាត់ទៅមីមេខ្យល់មីមេខ្យល់ចាកូនខ្ញុំវាក្រវាអត់ដឹងអីទេសូម្បីអាខ្ញុំអាឡានក៏មិនដែរជិះដឹងយន្តហោះគេជិះវិលមកអត់ម៉ែខ្ញុំលើកមុនពលអាតេះគោរ៉ាបងដែរជិះហងណែអ្នកឲ្យអ្នកខ្ញុំគ្រាន់តែប្រាប់ឥឡូវចេះម៉ែកូនខ្ញុំសុកចិត្តទៅប៉ុន្តែខ្ញុំសុំទៅលាបង្ក្រាន់មួយផ្លែតកូនឯងទៅមួយផ្លែតចា2នាទីងាប់អាណាលាគ្នា2នាទីម៉ែគាត់ដើរទៅ2ម៉ោងទីបាត់ណាស្អីគេទៅដល់2ម៉ោងចាទៅលឿនល្ងាចមកវិញចាអូល្ងាចម៉ែទៅហើយមីមេខ្ចាទៅហើយម៉ែប្រាប់ហើយណានេះ ទៅមើលបងឯងមែនទេណាមិនមិនប្រាប់ម៉ែម៉ែទៅអូសក្បាលមកមើលស្រួលបួលយ៉ាត់វារត់មិនអីទេអ្នកអាអ្នក អ្នកអ្នកអ្នកអូនអ្នកក្រោយកាយ៉ាវគូតចាប់ផ្ដើមចេញពំពំហើយអ្នក ចឹងមិនមិនឆ្នាំក្រោយយកវាទៅមួយទៀតអូយណែកុំភ័យខ្ញុំជួយគេច្រើនគ្នាឯងមិនដែរមេខ្យល់អាណាចិត្តធัวប្រហែលខ្ញុំទេឲ្យតែអ្នកក្រខ្ញុំប្រមោថ្ងៃមុនលោកឲ្យអ្នកអូយនិយាយពីមានកូនស្រីគេមកវិញជីសិតតែ500ចិត្តចាំតកួកញ្ចក់ប៉បគេសួរថាឯងរកអ្នកណា មិនឆ្លើយដាក់យើងចឹងផងយើងខំនាំទៅ នឹងឲ្យបានថាមនុស្សគ្មានកំណើទេអញ្ចឹងបានខ្ញុំចង់ជួយអ្នកឯងហ្នឹងណា អរគុណណាខ្ញុំ មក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 ឲ្យតែបានទៅប៉ុណ្ណឹងនឹងតែស្រួល អត់ត្រូវហ្មងមានមួកអត់ពាក់តដាក់អង្កែបម៉ូតូជាបំផុតមែនឲ្យតែចិត្តដល់ចូលឆ្នាំដឹងតែក្បាលអត់តនេហ្មងបើមិនបាក់ដីបែកក្បាលបាក់ដីបែកក្បាលមួកទិញឲ្យ6ជាតែចងដាក់អង្កែបម៉ូតូក្រោយនោះចេះហើយអាចេះលោអូនបងផ្សំតាមម្ដងអូនឯងហើយនេះថ្ងៃមុនណាហ្នឹង ហេថៃក្បាលហ្នឹងក្បាលថៃហេដៃថៃហ្នឹងពូ កោសខ្នល់ អីស៊ីនឹងខ្នល់អី អត់អីមិនខ្នល់ធម្មតាសឹកខ្នល់ជាតិណា អូហ្នឹងហើយ បងក្រាន បងញ៉ងយកអវ៉ាន់មកឲ្យកុំយូរពេកណាខ្ញុំចាំនៅក្រោយអី ចាំសិនអូនបងញ៉ែគ្នាផ្លែ ហ្នឹងហើយ អូនឯងរើមកនៅជាមួយបងមែន អត់ទេបង អូនតាណា ម៉ែខ្ញុំឲ្យខ្ញុំការប្តីទៅទេចិន ណូ ទាញអាម៉ៃនេះទៅចេញឲ្យឆ្ងាយតែគេឃើញមាត់ ហើយច្បាស់ហើយថាគេស្រួលជាងបងហ៎ ខ្ញុំក៏មិនទាន់ដឹងស្រួលមិនស្រួលដែរបងតន់សាកហងបានម្ដងមិនដឹងខ្ញុំយកវ៉ាលីមកនឹងស្អែកយកបានខ្ញុំទៅប៉ុន្តែវ៉ាលីហ្នឹងមែនលុបមែនកៅអៅដែលខ្ញុំយកទៅប្រទេសចិនណាខ្ញុំមកនឹងខ្ញុំចង់មកប្រាប់ថាខ្ញុំលាបងឯងហើយអ្វីអវ៉ាន់ដែលបងឯងធ្លាប់ទិញឲ្យខ្ញុំប្រើកំសត់កំរមួយគ្នាស្រឡាញ់គ្នាតាំងពីទូចទូចខ្ញុំជូនខ្ញុំឲ្យបងឯងវិញនឹងប្រមោមតនអស់នៅ6វ៉ាលីនៅក្រោយទៀតខ្ញុំយកតែរបស់សំខាន់សំខាន់មកស្បែកជើងដែលបងឯងទិញឲ្យខ្ញុំមកទុកជាអនុស្សាវរីយ៍បងឯងអង្គុយសិនមកស្បែកជើងដែលបងឯងទិញឲ្យអូនអូនអត់បានពាក់ទេអូនថែទុកយ៉ាងល្អ និយាយថាអូនយករបស់របរមកសងបងវិញ ចា ហើយចុះបងអស់សេនអាណាសង ទុកមួយរឹងនិងម្លែកសិនទៅបងបងស្បែកជើងដែលបងឯងទិញឲ្យអូនពណ៌ខ្មៅអូនអត់ដែរពាក់អី ហើយចុះមិនពាក់ទៅបងខំទិញឲ្យ អាណាពាក់កែស្បែកជើងចឹងហ្នឹងអាណាពាក់កើត ទិញមើលគោអូន មកពីអូនពាក់អត់កើតបានអូនថែសាទុកហ្នឹងនៅបែកជើងមកគូទៀតក៏អូនអត់ដែរពាក់ដូចគ្នា ណា អាហ្នឹងក៏ពាក់អត់កើតដែរលេខ5អាណាពាក់ចុះនៅមានមួយទៀតបងឯងប្រាប់ថាស្រឡាញ់អូនអត់ចង់ឲ្យអូនពិបាកវេទនាក្តៅទិញកង្ហាលដាក់ឲ្យអូនអូនក៏អត់ដែរប្រើ អូនមិនទុកប្រើទៅយកមកឲ្យបងធ្វើអី អាណាប្រើកើតអត់ស្លាប់មើល ហើយមិនទិញស្លាប់ដែរ ហើយអានេះមួយទៀតបងឯងទុកឲ្យអូនដករុំក្លៀកអូនអត់យកអូនយកឲ្យបងឯងវិញហើយថងសាំងបងឯងទិញសាំងទុកឲ្យអូនដុតផ្ទះ ច្រើនមែនអូន ចេកម្សិលមិញអូនស៊ីសល់3ប្លានយកឲ្យវិញនៅរបស់មួយយ៉ាងទៀតដែលយើងធ្លាប់ជិះលេងមួយគ្នានៅពីទូអូនទៅយកឲ្យ កុំមកបាច់សងបងទេឡានទុកជិះខ្លួនឯងទៅ នេះយកវិញទៅបងចំណែកអាវ៉ាលីថ្មីហ្នឹងអាហ្នឹង120អូនតំទិញរបស់អូន អត់មែនបោះបងទេចុះ អូនទៅវិញអើយ ហើយឡានសតកង់ ចាមានណាបងឯងឲ្យកង់ឡានតាមានឡានណា នៅមួយនៅមួយយ៉ាងទៀត នៅទៀត ហើយណាញ៉ែគ្នាណាកាត់ទៅ អេអត់ទាន់ចប់ទេទៅសិនទៅ ម៉ែហៅ តាអូយមួយផ្លែតប្រហែលនាទីទៀតទេ ឥឡូវប្រហែលនាទីទៀតខ្ញុំឆោចាំទៅធ្វើទៅ បងបងងើបមកនៅក្នុងភូមិនឹងមាននារីល្អច្រើនជាងអូន ដឹងហើយ ញ៉ែប្អូនអូនក៏បានដែរអូនមិននៅបងអា បាទ អ្វីអ្វីដែលបងបានឲ្យអូនអូនសងវិញឲ្យអស់នៅមួយមុខទៀត នៅទៀតថើប អត់ទេកាលពីមួយថ្ងៃមុនយើងឆ្លោះគ្នា នឹងឲ្យឆ្លោះគ្នា អូនជេរបងឯងមួយម៉ាត់ ជេរថាម៉េច កុំឲ្យជាប់កម្មពៀគ្នាបងឯងជេរអូនវិញចា កាលនោះអូនឯងជេរបងថាម៉េច អូនជេរអានដធានជេរអូនវិញទៅ បងមិនហ៊ានជេរទេអូន ជេរចោលអូនអត់ខាងកុំឲ្យយើងមានកម្មពៀជាតិក្រោយទៀតអត់ហ៊ានជេរទេមីដធាន ហើយចុះនឹងស្អីចុះ តោះនេះឡា ឈប់ចែហើយចុះស្អីគេអានេះយកមកធ្វើអីអត់ស្លាបផងហ្នឹង មកនេះឡាខ្ញុំទៅហើយ អូនណាបងភ្លេចប្រាប់អូន ចា ថ្ងៃមុនថ្ងៃនោះមិនមែនអូនតែជេរតែបងទេបងក៏ជេរអូនដែរ បងជេរថាម៉េចអូនដូចជាមិនចាំ បងជេរអូនថាមីផ្លាញ ជាវិញ អត់អីទេអូនទុកផ្ញើនៅនឹងសិន ញើ អូនផ្ញើអូនមិនយកបងវិញទេណាអាំផ្លាញ នេះដៃមកជាហៀងកាន់អាណាទុកអាណាទិញសងទិញឲ្យគេម្លឹងម្លឹងបានតែឯងក្រណាស់តែអីខ្លះទេវ៉ៃណានៃទេអញអើយពាក់ហ្មងរាសង្ហាដែរតាអ៊ីមទុកប្រើភ្លើមហ៎ ស្អាតបាត់ហើយឃើញនេះងងមែនហើយអីចុះអានេះអើយនៅជែកទៀតអើយទៅទៅភ្លេចភ្លេចភ្លេចអឺ មើលមុខមើលណាចទេណាចអត់មិននៅខ្មែរទេណាកាជះគេនៅចិនជឿតាមពាក្យឃោសនាគេបាញ់នោះប្រាប់ឯងថាអូឯងមកធ្វើការប្រទេសចិននេះនេះមិនធ្វើអីនេះនេះនេះយើងនឹកឃើញថាអូប្រើតែដៃប្រើតែម្រាមដៃទេគេថាអូចុចកុំព្យូទ័រ laptop អីនឹកឃើញមានមកចឹងណាមកចេះបោកអាវរហូតអាថោកទៀបបាក់ណាស់ចឹងកម្មាជឿគេអារឿងអារឿងចឹងចឹងហើយមកនេះយើងមកចង់និយាយថាមិនមែនមកស្របច្បាប់ឯណាមកតាមមេខ្យល់បើគេមកស្របច្បាប់មានអីច្បាប់ការងារត្រឹមត្រូវមានអីណាមកតាមមេខ្យល់ពិបាកទី1សុវត្ថិភាពទៅរត់ចេញទៅក្រៅខ្លាចគេចាប់យើងអត់មានអីឯកសារគ្រប់គ្រាន់ហើយនៅក្នុងចាស់ហ្នឹងស៊ីក៏ពិបាកស៊ីដេកក៏ពិបាកដេកស៊ីទាល់គេច្រាស់ឆ្អែតបើយើងបានស៊ីថ្ងៃណាជួបគ្នាប្តីប្រពន្ធទៅគេស៊ីរឿងថារីសល់សាច់ច្រើនទៅបានយើងទៅហើយតែគេណាគេសប្បាយចិត្តគេស៊ីអស់លេងឯងនឹងចែកគ្នាមួយឆ្កែមិនស្មើទៀតនោះបាក់ចិត្តណាស់ចង់ណាចង់មកធ្វើការប្រទេសគេនៅកាលនៅស្រុកខ្មែរស្រួលបាក់អីបើនៅស្រុកដេកអេតែស្រែងធ្វើតែស្រែខែទំនេរមកធ្វើសំណង់ព្រលឹមឡើងលីងសាច់តែមួយធុងស្មងបាវរួចមួយថ្ងៃពេលបើកលុយមកទឹក7000រឹងហូបាក់អីអង្គវិចមកពីស្រុកស៊ីតែផ្អកស៊ីតែប្រហុកក៏រស់ធូរក្បាលទេក្រាស្លមកជូរក្បាលពោះត្រង់នោះសត្វតកួន ឥឡូវមកនៅនេះវេទនាណាឥឡូវឃើញហើយនៅនេះឃើញស្រីស្រីអាសាមកប្រទេសនឹងការប្តីនៅប្រទេសនឹងច្រើនគ្នាហើយហើយមកនឹងឃើញយំហ៊ីមហេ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 ហ្នឹងឥឡូវឃើញមកមួយទៀតនោះតាំងពីឃើញឃើញចប៉ែនឹងមកអត់ដែរបានដេកទេមកយប់ឡើងហើយវិញទុកអេអោអោអីមកណាចេះតាអាណិតទេមិនដឹងធ្វើម៉េចពូនិយាយអីម្នាក់ឯងមិននិយាយតែម្នាក់ឯងចឹងពូជខ្ញុំនោះអឺនាងដូចខ្មៅមែនចានាងមើលទៅខ្មៅមកពីព្រៃវែងអូមែនទេពាក់បែនតាខ្មៅអូអឺយើងសាមកពីស្រុកខ្មែរដូចគ្នាខ្ញុំសួរនាងមើលនាងមកមកស្រុកមកស្រុកចិនហ្នឹងយូរនៅហើយគេទៅមកដល់ផ្ទះហ្នឹង3ថ្ងៃហ្នឹងទេខ្ញុំមកបាន4 5ថ្ងៃហីបងចុះ2ថ្ងៃមុនទៅនៅណាខ្ញុំមកនិយាយរួមទៅមក4ថ្ងៃហ្នឹងមេខ្យល់នាំខ្ញុំមកហ្នឹង4ថ្ងៃហ្នឹង4ម៉ួយដែរចេះចឯងមិនមកទៅអីចុះការពេលគេយកខ្ញុំមកហ្នឹងគេទៅប្រាប់ម៉ែខ្ញុំថាការប្តីនៅស្រុកចិនហ្នឹងអ្នកមានតកែតាមពិតមែនផងគេយកខ្ញុំមកលក់ពីមួយទៅមួយពីមួយទៅមួយខ្ញុំមិនដឹងរត់ទៅណាឥឡូវ4នាក់ហើយខ្ញុំចេះភាសាចិនអត់4នាក់ហ្នឹងបាន8ហើយចេះភាសាចិនអត់ចេះទេអូហើយចុះពេលវាធ្វើបាបនៅនាងវាធ្វើកាយវិការមិនខ្លះទៅលោកឲ្យលោកគេកេះកេះមិនកេះកេះចឹងចឹងឲ្យគេធ្វើតែចឹងឲ្យឡើយអត់ទេគេគេឈរឲ្យគេយកជើងមកកេះខ្ញុំអត់ចេះស្ដាប់គេគេកេះចាហេហេទៅចឹងពួកអានផ្ទះបាញ់អស់នេះនរកប្រែតឲ្យបជ័យហើយឯងខ្ញុំមិនដឹងធ្វើម៉េចផងខ្ញុំដល់ពេលគេកេះខ្ញុំអត់ដឹងធ្វើម៉េចខ្ញុំក៏ចាញ់បោកគេដែរអ្នកអើយចឹងបានថាយើងចេះតែជឿតាមគេមកមកតាមច្បាប់ការងារតាមឬក៏មកតាមមេខ្យល់ខ្ញុំមានស្រីម្នាក់ទៅនាំមកដឹងហ្នឹងដូចតែគ្នាហ្នឹងតាហើយលើចឯងគិតម៉េចលើហ្នឹងខ្ញុំចង់រត់ទៅស្រុកវិញណាពូរត់អត់បានទេយើងអត់ច្បាប់ចឹងតែរត់ទៅគេចាប់ហើយមិនងាយរត់ទៅបានទេប្អូនណាពូហើយខ្ញុំអូនោះយេអាយេអាជីជាស៊ូលស៊ូហេគាត់ថាម៉េចហ្នឹងគាត់ឲ្យយើងហិតមើលអាណាអត់ស្អុយយកមកគូហើយពួកឯងហ៊ានហិតដែរហ៎សូមជើងពួកឯងហ៊ានហិតដែរមិនហិតដាច់បាយលើហ្នឹងអានេះមិនលើសពីឆ្កែទេក្លិនណាគាត់គាត់តកែឧបកិច្ចតាអឺនៅនឹងវេទនាអញ្ចឹងណាអូនបងបោកតាំងបលីអូវាបោកតាំងពីស្រោមជើងលាងតាំងចានយ៉ាឈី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 ហេអីគេអីគេអត់យល់គាត់ថាម៉េចហ្នឹងអញយកវាយទាំងលេនមិនចាគាត់ថាម៉េចហ្នឹងពូអូអូវាឲ្យកាត់ជើងខោឲ្យខ្លីអូវាធ្វើចេះធ្វើចេះបាញ់នៅយូរចេះស្ដាប់ពេកអញយកកត្រៃមកជីហ្វាឆាយហ្វាឆាយអាងាប់វាទៅវាអត់លឺយើងនិយាយទេអេអាហើមអានផ្ទះបាញ់មកគ្រាប់ម្នាក់ឯងគេទេអត់លឺវាលឺទេអេស៊ីស៊ីស៊ីអាឡានបុកឲ្យគេរត់ចោលអត់សងវាអត់លឺទេវាលឺទេអេអាអីគេអាជិះអីឲ្យវាព្រោះមានន័យអីជន់មីនអត់ដាច់ជើងណាអញ្ចឹងល្អវិញហ៎អេអាក្បាលដូចស្បកតាពាំងដូចអំបោហេអាគេវាយអាថោកទៀតអារលាយខ្សលបងខ្ញុំជួយជេអត់ជេអេចាឈូចាឈីហេបោអេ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 បត់ទេអើហើយចូលឯងតាមបត់អាគេបាញ់ជេវាដឹងទេវាដឹងទេឬសូជឿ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 ស្បាកាត់ជើងត្រឹមនេះលេលើលេលើគេដឹងពូជឿជឿជឿសូជឿអាអាអាគេវាយឆែបមាត់ជឿជឿខ្ញុំជួយជេហ៎ហ៎គាត់ឲ្យកោសក់អីអូហេជឿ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 អត់ដឹងធ្វើស្អីគាត់ថាម៉េចសក់ប្រភ្លើអូយសក់អញ្ចឹងតែសិតមិនទេលោកឲ្យលោកជឿជឿអូហេហេវ៉ាអាទីផាកូកាសាស៊ីជើជើខ្វាយខ្វាយអូគាត់ថាម៉េចហ្នឹងបងគាត់ថាម៉េចហ្នឹងវាថាវាមកហ្នឹងម៉ូតូបុកវាប៊ីងាប់ជើងខ្វាយខ្វាយយ៉ាគាត់ថាម៉េចទៀតបងហ៎អូអញអត់ត្រាប់អត់បានដែរគាត់ថាម៉េចទៀតអ គាត់ថាគូត វាថាគូតកើតស្រែង 是是是是是是បង អូសាច់ នេះអាសាច់ហ្នឹងខ្មែរនេះ គាត់ថាម៉េចបង ស៊ូ Yeah very good yes ស៊ូ អេលុយច្រើនហ្នឹងសងអញហើយទៅដល់ក្រោយចាក់សងអញហើយវើយ បងគាត់ថាម៉េចទៀតអី គាត់ដឹងទេគាត់យល់ទេ Yes ហេណូរកម៉េះ ចុះមកចិនចេញនិយាយមួយជំនាញផ្ទះទៀតហ่ะ ហេ អេសំហ៎ឯងណែអញបាយទៅស្គាល់ចិនឡើយម៉ែឯងសាមកហេទៅបុលពូកុំធ្វើចឹងពូ កាំនិយាយខាំលក់ឲ្យខាំលក់ឲ្យលក់ ណែអញដើរចិនបាយបុកឡាណែណែអញធាក់ចិនងាប់ឡាហើយកុំភ្លើ ខ្ញុំលើខ្ញុំលើសោលក់លក់កុំទៅកុំទៅខ្ញុំជួយខ្ញុំខ្ញុំអត់ទៅទេ នេះអញបាយគាត់ចិនតោជើងនៅបានទេអូនជើងនំរត់បងក៏ទ្រាំយូរហើយដែរបងនៅបានទេ បងឈប់សិនយកបាយជើងមកឯង បង យើងគ្មានសុវត្ថិភាពទេអូនយើងរត់យើងញ៉ាំគេចាប់យើងដាក់គុកអត់ធ្វើឡើយណែចង់ជម្រាបបងប្អូនថានេះវាជារឿងពិតហើយបើសិនជាបងប្អូនជួបបញ្ហាឬក៏បានជួបបញ្ហានឹងមិនថាបងប្អូននៅក្នុងប្រទេសឬក្រៅប្រទេសទេបើសិនជាបងប្អូនមានបញ្ហាអញ្ចេះបងប្អូនអាចខលមកបានតាមមកកាន់នាយកដ្ឋានប្រឆាំងការជួញដូរមនុស្សគឺតាមរយៈលេខទូរស័ព្ទ1288បាទ1288លេខក្នុងប្រទេសនិងលេខក្រៅប្រទេស023 99 79 19បាទគឺសូមមេត្តាគុំសញ្ញោលេងហើយមួយទៀតបើសិនបងប្អូនចង់ដឹងពីព័ត៌មានស្ដីពីការចំណាក់ស្រុកដោយសុវត្ថិភាពបងប្អូនអាចខលមកកាន់លេខ095 97 58 04បាទនេះគឺជារឿងពិតដែលកើតមានមែនទែនបាទសូមអរគុណបាទរឿងកំប្លែងនេះសូមអត់ចប់ដល់មកសូមមេត្តាកាន់តែបន្តបាទសូមអរគុណបាទ ចាសសូមអរគុណកម្មវិធីរបស់យើងក៏បានជិញ្ចូលដល់ទីបញ្ចប់សូមអរគុណដល់ការចំណាយពេលវេលាតាមដានទស្សនាកម្មវិធីរបស់យើងសន្យានឹងជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះយើងខ្ញុំក៏ដូចជាក្រុមការ គូ ហើយពួកឯងហ៊ានហាត់ដែរ ហ៎ សូមជើងពួកឯងហ៊ានហាត់ដែរ មិនហិតដាច់បាយលើហ្នឹងអានេះមិនលើសពីឆ្កែទេក្លិនណា គាត់គាត់តកែ ឧបកិច្ចតាអឺនៅនឹងវេទនាអញ្ចឹងណាអូនបងបោកតាំងបលីអូវាបោកតាំងពីស្រោមជើងលាងតាំងចាន យ៉ា是是是是是是ហេ អីគេអីគេអត់យល់ គាត់ថាម៉េចហ្នឹង អញយកវាយទាំងលេនមិនចា គាត់គាត់ថាម៉េចហ្នឹងពូ អូអូវាឲ្យកាត់ជើងខោឲ្យខ្លី អូ វាធ្វើចេះធ្វើចេះ បាញ់នៅយូរចេះស្ដាប់ពេក អញយកកត្រៃមក ជីហ្វាក់ឆាយ ហ្វាឆាយអាងាប់វាអត់ដឹងទេវាអត់លឺយើងនិយាយទេអេអាហើមអានផ្ទះបាញ់មកគ្រាប់ម្នាក់ឯងគេទេអត់លឺវាអត់លឺទេអេ ស៊ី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  អាឡានបុកឲ្យគេរត់ចោលអត់សងវាអត់លឺទេវាអត់លឺទេវាអត់លឺទេអេអាអីទេអាជិះអីឲ្យវាព្រោះមានន័យ អីជន់មានអត់ដាច់ជើង ណាហ្នឹងល្អវិញហ៎អេអាក្បាលដូចសបកតាពាំងដូចអំបោ ហេអាគេវាយ អាថោកទៀតអារលាយខ្សល បងខ្ញុំជួយជេអត់ ជេ អេចាឈូចាស៊ីហេបោអេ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  បត់ទេអើហើយចូលឯងតាបត់អាគេបាញ់ជេវាដឹងទេវាដឹងទេឬសូជឿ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 ស្បាកាត់យើងត្រឹមនេះលេលើលេលើគេថាដឹងពូ ជឿជឿជឿសូជឿ អាអាអាគេវាយឆែបមាត់ ជឿជឿ ខ្ញុំជួយជេ ហ៎ហ៎ គាត់ឲ្យកោសក់អី អូ ហេជឿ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 ដាក់ដល់ធ្វើស្អី គាត់ថាម៉េច សក់ប្រភ្លើង អូយសក់អញ្ចឹងតែសត្វមិនទេលោកឲ្យលោក ជឿជឿ哦嘿，哇，啊，第八个我看是西头真快快。哦， គាត់ថាម៉េចហ្នឹងបងគាត់ថាម៉េចហ្នឹង វាថាវាមកហ្នឹងម៉ូតូបុកវាប៊ីងាប់ជើងខ្វាយខ្វាយ យ៉ា គាត់ថាម៉េចទៀតបង ហ៎ អូ អញអត់ត្រាប់អត់បានដែរ គាត់ថាម៉េចទៀតគាត់ អូ ថាគូត វាថាគូតកើតស្រែង 是是是是是是បង អូសាច់ នេះសាច់ហ្នឹងខ្មែរនេះ យ៉ា គាត់ថាម៉េចបង យ៉ា very good yes 是 ទេលុយច្រើនហ្នឹងសងអញហើយទៅដល់ក្រោយចាក់សងអញហើយវើយ បងគាត់ថាម៉េចទៀតអី គាត់ដឹងទេគាត់យល់ទេ Yes ហេ no ដាក់ម៉េះ ចុះមកចិនចេញនិយាយមួយជំនាញផ្ទះទៀតហ៎ ហេ អេសំឯងណែអញបាយទៅស្គាល់ចិនឡើយ ហេ ម៉ែឯងសាមកហេពូពូកុំធ្វើចឹងពូ កាលនេះខាំលក់ឲ្យលក់ឲ្យលក់ ណាអញដើរចិនបាយ